Bà xung cục trong điệp xua bóng ôn bốc maiទាំងអស់នឹងជាពិសេសបងប្អូនដែលកំពុងសិក្សារៀនសូត្រហើយជាពិសេសទៀតនោះគឺបងប្អូនដែលជានិស្សិតដែលកំពុងតែសិក្សារៀនសូត្រនៅនេះខ្ញុំចង់និយាយប្រធានបទទាក់ទងទៅនឹងការដែលយើងទៅសរសេរ CV ដើម្បីដាក់ពាក្យការងារពាក់ព័ន្ធទៅនឹងបទពិសោធន៍ការងារសួរថាប្រសិនបើយើងអត់តន់ដែលធ្វើការងារផងតើយើងមានពីបទពិសោធន៍ការងារពីណាមកអញ្ចឹងកន្លែងហ្នឹងតាមការពិតបងប្អូនភាគច្រើនគឺមានបទពិសោធន៍ទាក់ទងនឹងការងារដូចជាការងារស្ម័គ្រចិត្តអីហ្នឹងក៏យើងអាចសរសេរដាក់នៅកន្លែង experience បទពិសោធន៍ហ្នឹងដូចជាការងារស្ម័គ្រចិត្តជាកាកបាទក្រហមជាសិស្សយុគឬក៏ការងារស្ម័គ្រចិត្តជួយសង្គមផ្សេងទៀតហើយបងប្អូនខ្លះក៏ធ្លាប់មានការងារជាគ្រូបង្រៀនស្ម័គ្រចិត្តគ្រូបង្រៀនតាមផ្ទះឬក៏បង្កើតជាក្លឹបសិក្សាសម្រាប់រៀនសូត្រសិស្សនៅជាបទពិសោធន៍ដែលយើងអាចយកមកសរសេរដាក់ក្នុងបទពិសោធន៍ការងាររបស់យើងបានណាបងប្អូនចឹងកន្លែងហ្នឹងយើងអាចមកបានណាយើងអាចបូកបន្ថែមបានទៅលើបទពិសោធន៍ការងាររបស់យើងថាចំពោះយើងថ្មីថ្មោងហើយពេលដែលយើងបានការងារគឺយើងខិតខំធ្វើការងារនោះឲ្យអស់ពីសមត្ថភាពនិយាយថាយើងខិតខំធ្វើការដូចជាបើថាធ្វើការក្នុងស្ថាប័នណាយើងចាត់ទុកថាយើងខិតខំធ្វើការដូចជាស្ថាប័នហ្នឹងជាស្ថាប័នរបស់យើងអញ្ចឹងបានជាកត្តាជំរុញទឹកចិត្តរបស់យើងនឹងឲ្យខិតខំធ្វើហើយខិតខំយកចិត្តទុកដាក់ប្រកបដោយមនសិការជាជីវៈហើយនឹងជាធម៌ពលមួយជំរុញចិត្តយើងឲ្យខិតខំ